Some day cho hôn sàn protein precipian này prerichin là chạ Campuchia nơi ngày tì đọc pi khai cảnh nhà chăn pipo mà phải buồn ní ban ảnh chơi tu tu sinh nhạc bắt bồn đất kia tiêu phiệp trên đã được nom nâng ca có sang son tiệp phiệp đã rip trong lòng đòi sa còn vị lại đúng học vái khách xuống sang bục đu sa thiên là rót Koreaក្នុងឱកាសនៃការទទួលសញ្ញាបត្របណ្ឌិតកិត្តិយសនេះដែរសម្ដេចតេជោហ៊ុនសែនក៏បានផ្ដល់កិត្តិយសធ្វើបទកថាស្ដីអំពីបទពិសោធន៍របស់ប្រទេសកម្ពុជាក្នុងការរំដោះជាតិការកសាងសន្តិភាពការផ្សះផ្សានិងការកសាងជាតិឡើងវិញពីប្រទេសដែលហែកហួរដោយសង្គ្រាមនិងវិលពិឃាតមកជាប្រទេសដែលពោរពេញទៅដោយសន្តិភាពការរួមរស់ជាមួយគ្នានិងការអត់ឱនសម្ដេចតេជោហ៊ុនសែនបានថ្លែងបទកថាចែករំលែកបទពិសោធន៍នៃការដឹកនាំប្រទេសអំពីប្រវត្តិនៃការតស៊ូដឹកនាំនៅលើកំណត់ផ្លូវដ៏បត់បែនលំបាកស្មុគស្មាញនឹងការតស៊ូបដូរផ្ដាច់គណៈបកប្រជាជនកម្ពុជាបានដឹកនាំប្រទេសឲ្យឈានទៅមុខជាជំហានជំនះរាល់ឧបសគ្គបង្កើតបានជាសមិទ្ធផលធំជាប្រវត្តិសាស្ត្រយ៉ាងច្រើនជូនជាតិក្នុងបុព្វហេតុស្ដារកសាងនិងការពារមាតុភូមិការប្រមូលកម្លាំងមហាសាមគ្គីជាតិក្រោមទង់រតនសេនសាមគ្គីសង្គ្រោះជាតិកម្ពុជាវាយផ្ដួលរំលំរបបប្រល័យពូជសាសន៍ប៉ុលពតទទួលបានជ័យជំនះជាប្រវត្តិសាស្ត្រនៅថ្ងៃទី7ខែមករាឆ្នាំ1979ធ្វើឲ្យប្រជាជាតិបានរស់រានមានជីវិតឡើងវិញបញ្ចប់សករាជដ៏ខ្មៅងងឹតបំផុតហើយបើកឡើងនៅសករាជថ្មីរបស់កម្ពុជាគឺឯករាជ្យសេរីភាពប្រជាធិបតេយ្យនិងវឌ្ឍនភាពសង្គមសម្ដេចតេជោហ៊ុនសែនបានចែករំលែកបទពិសោធន៍ផងដែរថាមូលដ្ឋានជ័យជំនះ7មករាបាននាំមកជូនប្រជាជននៅសិទ្ធិសេរីភាពគ្រប់យ៉ាងដែលត្រូវបាត់បង់ទាំងស្រុងក្នុងរបបប៉ុលពតជាពិសេសសិទ្ធិនៃការមានជីវិតរស់នៅកិត្តិយសនិងសេចក្តីថ្លៃថ្នូររបស់ប្រជាជនការផ្សះផ្សាបង្រួបបង្រួមជាតិរហូតសម្រេចបានកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនៅថ្ងៃទី23ខែតុលាឆ្នាំ1991សម្ដេចតេជោហ៊ុនសែនបានបញ្ជាក់ផងដែរថាកម្ពុជាក្រោមការដឹកនាំរបស់សម្ដេចបានបញ្ចប់សង្គ្រាមដ៏រ៉ាំរ៉ៃបង្កើតបានសន្តិភាពនិងឯកភាពជាតិពេញលេញនិងឯកភាពទឹកដីទាំងស្រុងចាប់ពីចុងឆ្នាំ1998មកតាមរយៈការអនុវត្តគោលនយោបាយឆ្នះសម្ដេចតេជោហ៊ុនសែនបានលើកឡើងផងដែរថាការស្ដារនិងការកសាងសង្គមសេដ្ឋកិច្ចពីស្ថានភាពត្រូវបានបំផ្លាញខ្ទេចខ្ទីដល់ឫសគល់ឲ្យរស់ឡើងវិញនេះនឹងមានស្ថិរភាពជាជំហានរហូតឈានមកដល់ដំណាក់កាលអភិវឌ្ឍលើគ្រប់វិស័យប្រកបដោយចីរភាពនិងសមធម៌ធ្វើឲ្យសង្គមជាតិមានការផ្លាស់ប្ដូរមុខមាត់ដែលពុំអាចកត់ស្មានសម្ដេចតេជោបានបញ្ជាក់ថាប្រទេសជាតិមួយត្រូវតែជាម្ចាស់ការលើប្រទេសរបស់ខ្លួនលើជោគវាសនារបស់ខ្លួនឯងសន្តិភាពមិនអាចរក្សាបាននោះទេសូមជម្រាបជូនផងដែលថាសាកលវិទ្យាល័យដុងហុកវ៉ៃគឺជាគ្រឹះស្ថានឧត្តមសិក្សាដែលមានកេរ្តិ៍ឈ្មោះល្បីល្បាញមួយនៅក្នុងប្រទេសនិងទទួលបានការគាំទ្រពីរដ្ឋាភិបាលនៃសាធារណរដ្ឋកូរ៉េព្រមទាំងមានប្រវត្តិដ៏យូរអង្វែងនិងបានចូលរួមយ៉ាងសកម្មក្នុងការអប់រំនិងលើកកម្ពស់គុណតម្លៃរបស់ប្រទេសជាតិបច្ចុប្បន្នសាកលវិទ្យាល័យនេះមាន11មហាវិទ្យាល័យដែលមាន56 Department ការអប់រំនៅសាកលវិទ្យាល័យនេះផ្ដោតសំខាន់ទៅលើទ្រឹស្ដីព្រះពុទ្ធពាក់ព័ន្ធទៅនឹងការបង្កើនប្រាជ្ញាស្មារតីនិងមានបេសកកម្មបណ្ដុះបណ្ដាលធនធានមនុស្សឲ្យមានសមត្ថភាពដើម្បីចូលរួមកសាងសង្គមដ៏ភ្លឺស្វាងនិងត្រចះត្រចង់ទស្សនវិស័យនៃការអប់រំនេះស្របតាមកិច្ចខិតខំប្រឹងប្រែងរបស់រដ្ឋាភិបាលក្នុងការលើកកម្ពស់ធនធានមនុស្សដែលមានសមត្ថភាពនិងអ្នកដឹកនាំប្រកបដោយក្រមសីលធម៌និងមនសិការសាកលវិទ្យាល័យដុងហុកវ៉ៃក៏បានចូលរួមផងដែរនៅក្នុងគម្រោងនិងគំនិតដូចផ្ដើមនានាដែលគ្រប់គ្រងដោយរដ្ឋាភិបាលនៃសាធារណរដ្ឋកូរ៉េក្នុងការពង្រឹងកិត្តិនាមរបស់ខ្លួនទាំងនៅក្នុងប្រទេសនិងអន្តរជាតិ